family ដែលសារតែវាជាជំនឿបងកថាវាកើតឡើងនៅក្នុងប្រវត្តិរបស់មនុស្សតាំងពីយូរណាស់មកហើយនិយាយទៅគឺវាមិនមែនជាឥទ្ធិពលរបស់ប្រទេសណាមួយជាក់លាក់ឬមួយក៏មកពីខាងណាជាក់លាក់ឯងគ្រាន់តែថានៅពេលដែលស្ត្រីចាប់ផ្ដើមយល់ដឹងអំពីសិទ្ធិរបស់គាត់ហើយគាត់ស្ថិតនៅក្នុងគំនិតច្រើនពេករហូតដល់ឆ្នាំប្រហែល1800ជាងហ្នឹងគឺចលនានៃ feminist ហ្នឹងបានកើតឡើងជាលើកដំបូងហ្នឹងគឺនៅប្រទេសរបស់មកចាំប្រទេសមែនគឺនៅប្រទេសអាមេរិកក៏ដូចជានៅប្រទេសបណ្ដាលផ្នែកអឺរ៉ុបអីអញ្ចឹងដែរស្ត្រីនឹងគាត់អត់មានសិទ្ធិស្មើគ្នាជាមួយនឹងបុរសទេគាត់អត់មានសិទ្ធិបោះឆ្នោតគាត់អត់មានសិទ្ធិទៅរៀនដូចយើងកាលពីជំនាន់មុនដែរអញ្ចឹងអត់មានសិទ្ធិទៅរៀនអត់មានសិទ្ធិបោះឆ្នោតអត់មានសិទ្ធិក្នុងការចេញក្រៅនៅក្នុងការធ្វើការងារឲ្យស្មើនឹងបុរសទេអញ្ចឹងហើយបានជាធ្វើឲ្យបង្កើតទៅជាចលនាមួយដែរស្ត្រីនឹងដើរចេញទៅជាទីសាធារណៈហើយបង្កើតជាចលនាដែលទាមទារនូវសិទ្ធិរបស់ពួកគាត់រហូតដល់ឆ្នាំតាប់តែឆ្នាំប្រហែល1920ដែលស្ត្រីនឹងទទួលបានសិទ្ធិបោះឆ្នោតស្មើនឹងបុរសដែរហើយបើនិយាយពីប្រវត្តិនៃ feminist នោះគេបែងចែកវាជា4ដំណាក់កាលដំណាក់កាលទី1នោះគឺតកតងជាមួយនឹងការទាមទារនូវសិទ្ធិរបស់ពួកគាត់នឹងឯងសិទ្ធិទទួលបានការសិក្សាអប់រំទទួលបានសិទ្ធិនៅក្នុងសង្គមស្មើគ្នាហើយបន្តមកទៀតនៅក្នុងដំណាក់កាលទី2នោះគឺប្រហែលនៅឆ្នាំ1980ជាងនោះគឺនិយាយអំពីសិទ្ធិតកតងជាមួយនឹងបរណភាពរាងកាយរបស់ពួកគាត់វិញស្ត្រីចាប់ផ្ដើមបន្ទាប់ពីគាត់ទទួលបានសិទ្ធិបោះឆ្នោតហើយស្ត្រីចាប់ផ្ដើមឆ្ងល់ទៀតហើយថាតើតួនាទី gender ហ្នឹងបានន័យថាម៉េចហើយតកតងជាមួយនឹងការបៀតបៀនលើរូបរាងកាយរបស់ពួកគាត់ហ្នឹងគាត់ទទួលបាននៅការបៀតបៀនហ្នឹងតើពួកគាត់អាចធ្វើអ្វីបានហើយអាចទាមទារអ្វីបានហើយបន្ទាប់មកទៀតតកតងជាមួយនឹងដំណាក់កាលទី3នៅឆ្នាំ1980ទៅដល់1990ហ្នឹងគឺយើងនិយាយទូលំទូលាយជាងមុនទៀតយើងមិនមែនគិតតែអំពីស្ត្រីដែលគាត់កើតមកជាស្ត្រីដែលឆ្លងភេទខុសគ្នាប៉ុន្តែយើងគិតអំពីស្ត្រីដែលស្រឡាញ់ភេទដូចគ្នាហើយដូចជាស្ត្រីដែលមានស្បែកមិនថាស្បែកសឬមួយក៏ស្បែកខ្មៅឬមួយក៏ស្ត្រីអាស៊ីឬមួយក៏មានចិត្តសាសនាយើងគិតលក្ខណៈបរិយាបានទៅដល់ពួកគាត់ទៀតថាពួកគាត់នៅទីណាហើយអំណាចរបស់ពួកគាត់នឹងស្មើគ្នាជាមួយនឹងស្ត្រីដែលគាត់មាន privilege អត់ដែលគេហៅថាបុព្វសិទ្ធច្រើនជាងពួកគាត់អត់អញ្ចឹងយើងនៅដំណាក់កាលទី3ហ្នឹងចង់ឲ្យស្ត្រីដែលពួកគាត់ដឹងថាពួកគាត់ហ្នឹងរងគ្រោះខកខានគ្នាហើយនឹងទទួលបាននៅសិទ្ធិស្មើស្មើគ្នាដើម្បីបញ្ចេញសំឡេងហ្នឹងមតិរបស់ពួកគាត់ហើយដល់ពេលមកដល់ចំនួនទី4ហ្នឹងគឺជាចំនួននៃ feminism ដែលគេទីមទីនៅយុតិធម៌ដើម្បីស្ត្រីវិញគឺស្ត្រីដែលបានទទួលរងនឹងការរំលោភបំពានក៏ដូចជាការរំលោភបំពានតាមរាងកាយឬមួយក៏ការរំលោភផ្សេងៗហ្នឹងគឺយើង encourage ពួកគាត់ឲ្យពួកគាត់ហ្នឹងក្រោកឡើងហើយនិយាយអំពីអតីតកាលរបស់ពួកគាត់ឲ្យគាត់ open up ឲ្យគាត់ទៀមទានឹងរកនយុត្តិធម៌ដើម្បីខ្លួនឯងហើយក៏ដូចជាស្ត្រីផ្សេងៗទៀតដែរអ្នកទាំងអស់គ្នាខ្លះប្រកាសជាប្រហែលជាធ្លាប់ឮនៅចលនាមួយជាចលនាអន្តរជាតិដែរគេហៅថា Me Too Movement Me Too Movement នឹងបើថាចលនានៃMe Too នឹងខ្ញុំក៏អញ្ចឹងដែរអញ្ចឹងបានន័យថាស្ត្រីទាំងអស់នឹងមិនថានៅទីណាធ្លាប់នៅក្នុងជីវិតរបស់ពួកគាត់ធ្លាប់ទទួលរងនៅការបៀតបៀនឬមួយក៏ការមើលងាយឬមួយក៏គេមើលទៅលើអសមត្ថភាពរបស់ពួកគាត់អីអញ្ចឹងទៅចាអញ្ចឹងហើយបានជាមានការបន្តនៅចលនានេះរហូតមកហើយនឹងឯចលនាទាំងអស់ហ្នឹងមាន4ហើយមកដល់ឥឡូវហ្នឹងយើងនឹងអាចមានចលនាផ្សេងៗទៀតដោយសារតែយើងមានសង្គមហ្នឹងវាចេះតែផ្លាស់ប្ដូរហើយដូចថាមានសង្គមតិចណូឡូជីទៅតាម Facebook ទៅតាម Social Media អីអញ្ចឹងទៀតយើងក៏ប៉ុន្តែធ្វើការឥឡូវហ្នឹងគឺទៅលើសមភាព gender ហើយនឹងលុបបំបាត់នៅការរើសអើងក៏ដូចជាអំពើហិង្សាផ្អែកលើ gender ហ្នឹងឯងចា